ថ្ងៃសួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងនាំអ្នកទាំងអស់គ្នាមកមើលកន្លែងគេជិះ ski resort នៅប្រទេសកាណាដាម្ដងកន្លែងហ្នឹងគេលេងជាលក្ខណៈជិះ ski អា ski មួយជួរមួយជួរចេះនៅកន្លែងហ្នឹងក៏មានកន្លែងគេគេងកន្លែងគេសម្រាកដែរដូចអ្នកអ្នកខ្លះគេមកឆ្ងាយឆ្ងាយគេមកចង់មកលេងនៅនឹងយូរអីចឹងគេមកគេងនៅនឹងមកហើយគេជិះ ski ជិះអីហើយគេចូលទៅសម្រាកទៅស្អែកព្រឹកឡើងនេះគេចង់ជិះទៀតគេជិះបានទៀតអញ្ចឹងគេមាន package គេទៅវារៀងថោកចឹងណាយើងមកផ្លែអញ្ចឹងយើងអាចជួលជាល្ងាចជាមួយល្ងាចជាថ្ងៃត្រង់ឬក៏ជាថ្ងៃអញ្ចឹងទៅហើយហ្នឹងឯងអ្នកទាំងអស់គ្នាគេជិះមកជិះ ski ហ្នឹងគេជិះរកនឹងឡើងមកហើយយើងទៅជិះពីលើនោះផ្អើលពីលើភ្នំមកគេជិះចុះមកអញ្ចឹងរហូតមកដល់ពេលទៅដល់ក្រោមគេឡើងរកនឹងមកវិញអញ្ចឹងអត់សូវហត់ទេអ្នកទាំងអស់គ្នាសួរតិចអត់តិចប៉ុន្តែគ្រាន់តែយើងមានគ្រប់សម្ភារៈគ្រប់អស់ទៅមានវ៉ែនតាមានមួកហើយនឹងសម្រាប់បិទច្រមុះនេះទៅវាអត់សូវតិចទេហើយហ្នឹងហើយហើយកៅអៅយើងអីសិតតែកៅអៅដែលទប់សំណើមបានណាវាអត់សើមទេអញ្ចឹងយើងក៏អត់ពិបាកដែរហើយនេះអ្នកទាំងអស់គ្នានេះ map នៅលើភ្នំហើយ map ហ្នឹងវាប្រាប់យើងថា hill មួយណាស្រួលជិះជាងគេទួលមួយណាវាស្រួលចុះជាងគេអញ្ចឹងអាទួលណាដែលពណ៌បៃតងបៃតងហ្នឹងគឺវាស្រួលជិះជាងគេហើយហើយទួលណាដែលខ្មៅគឺពិបាកជិះជាងគេហើយបើ blue OK គឺ medium ហើយបើក្រហមហ្នឹងគឺជាខ្សែរកដែលគេរកយើងឡើងនឹងឯងទៅជិះពីក្រោមនេះឡើងនេះមិនឥឡូវខ្ញុំមកនៅឡើងនេះអីចឹងខ្ញុំត្រូវជិះតាមទួលដែលស្រួលបំផុតខ្ញុំរកទួលបៃតងពីព្រោះខ្ញុំអត់សូវចេះជិះទេបើទួលខ្មៅគឺទួលដែលពិបាកជិះបំផុតទួលវាចោតណា ហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះកំពុងតែរៀបចំពាក់បៃជើងជិះចុះពីលើភ្នំទៅហើយតែគ្រាន់តែថាខ្ញុំអត់សូវចេះជិះដែរអញ្ចឹងជិះទៅចេះតែផឹងទប់ខ្លួនដែរហើយហើយពេលមកលេង snow ហ្នឹងយើងគួរតែពាក់ខោអាវដែលក្រាស់ក្រាស់បន្តិចហើយមួយទៀតខោអាវធ្វើម៉េចកុំឲ្យវាជ្រាបទឹកព្រោះពេលដែលព្រោះយើងលេងហ្នឹងយើងលេងយូរយើងលេងអាចក្នុងរយៈពេល4 5ម៉ោងអីក៏មានដែរតែខ្ញុំបែកញើសណាអ្នកទាំងអស់គ្នាឃើញអញ្ចឹងណាអឺថាតិចសើតកកអញ្ចឹងតែការបែកញើសណាហើយយើងគួរតែមានមួកមានវ៉ែនតាអញ្ចឹងណាពេលមួកហ្នឹងវាជួយការពារយើងពេលយើងដួលយើងអីទៅហើយវ៉ែនតាហ្នឹងវាជួយការពារភ្នែកពេលដែលយើងជិះលឿនពេលដែលមាន snow ឬក៏មេឃភ្លៀងឬក៏មានធ្លាក់ទឹកកកដុំទុយៗអីវ៉ែនតាហ្នឹងការពារកុំឲ្យទឹកឬក៏អាដុំទឹកកកអីហ្នឹងហោះចូលភ្នែកយើងណាឥឡូវហ្នឹងកំពុងតែធ្វើកាយវិការសមសួនណាជិះចុះទៅធ្វើដូចអ្នកចេះជិះខ្លាំងចឹងតែការពិតអត់ទេអ្នកទាំងអស់គ្នាអើយអត់សូវចេះជិះទេឥឡូវហ្នឹងកំពុងតែរៀនជិះ snowboard ហ្នឹងចំពោះខ្ញុំខ្ញុំធ្លាប់ជិះ ski ដែរអញ្ចឹង snowboard ហ្នឹងចំពោះខ្ញុំរៀងពិបាកជិះបន្តិចពេលជិះ ski វារៀងស្រួលជិះជាងនឹងតិចតែបើជិះ snowboard ហ្នឹងវារៀងពិបាកដោយសារជិះ snowboard ហ្នឹងជើងយើងទាំងពីរវាឡក់ជាប់ជាមួយនឹងក្តារប្រទេសហ្នឹងហើយអញ្ចឹងដើម្បីបញ្ជាល្បឿនបត់ឆ្វេងបត់ស្ដាំឬក៏បញ្ឈប់វាយើងអាចប្រើបានតែកែងជើងនិងចុងជើងឯងឥឡូវហ្នឹងជិះមកដល់ជើងភ្នំហើយហើយទួលដែលនៅជើងភ្នំអញ្ចឹងទួលវាអត់សូវខ្ពស់ទេអញ្ចឹងចេះចង់បន្ថែមល្បឿនដល់ពេលបន្ថែមល្បឿនទៅជិះអត់សូវស្ទាត់ផងបានស្ប៉ាបទៅដី1-0តែអីអ្នកទាំងអស់គ្នាដួលតិចដែរហើយទៅងើបឡើងវិញជិះទៅមុខតទៀតបើនិយាយពីរឿងដួលវិញអ្នកទាំងអស់គ្នាទម្រាំតែជិះបានចេះទប់លំនឹងប៉ុណ្ណឹងដួលឡើងសោះសាច់អស់ហើយជង្គង់ផ្លូវកជើងអីជាំគ្រប់កន្លែងក្រិចដៃផងអីផងក៏មានដែរអ្នកទាំងអស់គ្នាហើយតែគេសួរថាហើយចុះមិនក៏ខំដែរធ្វើមិនកីឡាហ្នឹងជាកីឡាដែលចូលចិត្តអញ្ចឹងទៅចេះតែផឹងហាត់ជិះលេងទុកជាការកំសាន្តអញ្ចឹង អរគុណអ្នកទាំងអស់គ្នាវីដេអូនឹងមានតែប៉ុណ្្នឹងចង់មកបង្ហាញអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯងអឺចាំមើលមានវីដេអូអីផ្សេងផ្សេងទៀតខ្ញុំអាចចែករំលែកមួយអ្នកទាំងអស់គ្នាបានចាំខ្ញុំចែករំលែកមួយអ្នកទាំងអស់គ្នាអរគុណច្រើន bye bye.